ខ្ញុំករណាសូមក្រាបថ្វាយបង្គំដល់ព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីសក្ការៈហើយខ្ញុំករណាក៏សូមក្រាបថ្វាយបង្គំដល់លោកម្ចាស់ទាំងពីរព្រះអង្គដែលគង់ជាអធិបតីនៅក្នុងកម្មវិធីនេះហើយខ្ញុំករណាក៏សូមក្រាបថ្វាយបង្គំដល់លោកម្ចាស់គ្រប់ព្រះអង្គផងដែរហើយម្យ៉ាងមួយទៀតក៏សូមជម្រាបសួរដល់លោកតាលោកយាយពូមីងបងប្អូនទាំងអស់ដែលកំពុងតាមដានបាទនៅតាមគេហដ្ឋានក្តីឬក៏នៅតាមប្រព័ន្ធ Facebook ក្តីបាទថ្ងៃនេះគឺជាថ្ងៃ11កើតបាទថ្ងៃ11កើតដាច់ខែទុតិយសាស្ត្រហើយបាទចូលខែស្រាបបាទថ្ងៃនេះគឺជា11កើតខែស្រាបពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុទ្ធទី22ខែសីហាបាទឆ្នាំ2018បាទថ្ងៃនេះគឺជាកម្មវិធីនាទីស្វែងយល់ព្រះពុទ្ធសាសនាដែលផ្សាយបន្តផ្ទាល់បាទចេញអំពីស្ថានីយ៍ទូរទស្សន៍ LTC ហើយកម្មវិធីនេះផងដែរគឺបាននាំមកចែកជូនដល់លោកតាលោកយាយបាទអំពីវត្តពន្លឺពុទ្ធចក្រកម្មវិធីនាទីស្វែងយល់ព្រះពុទ្ធសាសនានឹងចាក់ផ្សាយម្ដងទៀតបាទនៅរៀងរាល់ថ្ងៃសុក្របាទជារៀងរាល់ថ្ងៃសុក្រពីម៉ោង6ដល់ម៉ោង7យប់បាទនៅក្នុងរាត្រីនេះផងដែរបាទហើយបន្តអំពីខ្ញុំកណ្ណាខ្ញុំបាទផ្សាយនៅសេចក្តីជូនដំណឹងហើយនឹងប្រគេននាទីដល់លោកម្ចាស់ដើម្បីសម្ដែងពធរហូតបាទបន្តដល់ម៉ោង 8:30 នាទីហើយយើងនឹងបើកជាខ្សែបាទទូរស័ព្ទឬក៏តាមប្រព័ន្ធ Facebook បាទនៅក្នុងកម្មវិធីសន្ទនាពធបសន្ជាលោកតាលោកយាយមានសំណួរបាទក៏សូមត្រៀមនៅសំណួរបាទដល់ពេលនឹងមកក៏អាចខលចូលមកឬក៏សរសេរជាសំណួរនៅតាមប្រព័ន្ធ Facebook នឹងមកខ្ញុំបាទខ្ញុំករណានឹងលើកជុំមកប្រគេននៅក្រុមចាស់ដើម្បីបកស្រាយជូនអញ្ចឹងជាបន្តទៀតខ្ញុំករណាក៏សូមឱកាសដើម្បី
ផ្សាយនៅសេចក្តីជូនដំណឹងបាទថ្ងៃនេះមានសេចក្តីជូនដំណឹងគឺបាទជាបុណ្យផ្កាប្រាក់សាមគ្គីបាទបាទនៅថ្ងៃសៅរ៍600ខែស្រាបឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី1ខែកញ្ញាបាទឆ្នាំ2018ម៉ោង5ល្ងាចជួបជុំពុទ្ធបរិស័ទបាទគ្រប់សំទោសគ្រប់ទីទិសទីបាទនៅក្នុងវត្តពលិបតិចៈម៉ោង6ល្ងាចរបបាទនមស្ការគុណប្រតនត្រៃបាទនៅម៉ោង7យប់បាទសង្ឃទីប្រឹក្សាបញ្ញាបតិបោហោសុខុនបាទព្រះគ្រូចៅអធិការវត្តច្បារអំពៅរាជធានីភ្នំពេញបាទសម្ដែងព្រះធម៌ទេសនាចែកជូនជាធម្មទានបាទលុះស្អែកឡើងនៅថ្ងៃអាទិត្យបាទត្រូវនៅថ្ងៃទី2ខែឆ្នាំដដាលប្រគេនចង្ហាន់ថ្ងៃត្រង់ចំពោះព្រះសង្ឃបាទនៅក្នុងវត្តពលិបតិចៈជាកិច្ចឆ្លងបុណ្យបាទសំទោសនេះជាកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីបាទទីកន្លែងគឺនៅក្នុងវត្តពលិបតិចៈបាទអ្នកផ្ដាំបុណ្យគឺបដិជគុណហៅសុខុនបាទដែលជាចៅអធិការវត្តច្បារអំពៅនៅរាជធានីភ្នំពេញបាទព្រមទាំងពុទ្ធបរិស័ទនិងសប្បុរសជនដែលមានឧបនិស្ស័យគោលបំណងនៃការនៃកម្មវិធីបុណ្យផ្កាប្រាក់នេះគឺបាទដើម្បីប្រមូលប្រាក់បាទបច្ច័យសាងសង់សាលាបុណ្យសាលាសមាធិសាលាឆាន់ទាំង3នេះឲ្យជាប់គ្នាតែម្ដងដែលមានប្រវែងសរុប126ម៉ែត្របាទខ្ញុំករណាអធិភាពយើងខ្ញុំទាំងអស់គ្នាសូមគោរពនិងអញ្ជើញបាទព្រះធេរានុថេរៈគ្រប់ព្រះអង្គបាទចូលរួមនៅក្នុងកម្មវិធីបុណ្យផ្កាប្រាក់បាទនេះគឺជាកម្មវិធីបុណ្យផ្កាប្រាក់របស់គុណចាស់ហៅសុខុនបាទដែលជាបេក្ខាធិការនៅក្នុងវត្តច្បារអំពៅរាជធានីភ្នំពេញនៃប្រទេសកម្ពុជាបាទបន្តមកទៀតនេះគឺបាទនេះគ្រាន់តែជាសេចក្តីជូនដំណឹងបន្ថែមទៀតបាទអំពីកម្មវិធីបុណ្យកាន់វេនបាទឬក៏វេនបិណ្ឌនៅក្នុងវត្តពលិពុទ្ធចៈបាទគឺវេនទី1ហ្នឹងគឺយើងនឹងចាប់ផ្ដើមនៅថ្ងៃទី24បាទថ្ងៃទី24ខែកញ្ញាបាទល្ងាចថ្ងៃទី24ខែកញ្ញាហ្នឹងគឺសូត្រមន្តហើយដល់ថ្ងៃអង្គារទី25ហ្នឹងគឺនឹងឆាន់បង្ហើយរហូតបាទទៅដល់ថ្ងៃទី8ខែ10បាទត្រូវខែតុលាណោះបាទនឹងគឺបាទចំបិណ្ឌធំតែម្ដងហើយនៅក្នុងកម្មវិធីវេនបិណ្ឌហ្នឹងបាទគឺមានពុទ្ធបរិស័ទមួយចំនួនបាទនៅសល់ខ្វះតែបាទតាមលោកអាចារ្យហេងគាត់បានប្រាប់មកថានៅសល់5វេនទៀតបាទនៅសល់5វេនទៀតបាទឈ្មោះបើសិនជាលោកតាលោកយាយមានបាទបំណងបាទចង់ទទួលកាន់វេនបាទមួយបាទឬក៏ចូលរួមបាទនៅក្នុងវេនណាមួយនោះបាទក៏សូមទំនាក់ទំនងបាទដល់គុណចាស់នៅវត្តតែម្ដងក៏បានបាទជួបលោកអាចារ្យក៏បានបាទក៏សូមបាទទំនាក់ទំនងឥឡូវនេះគឺនៅសល់5វេនទៀតបាទនៅសល់5វេនទៀតបាទបើសិនជាមានចម្ងល់បើថានៅខ្វះវេនទីប្រមាណឯហ្នឹងក៏អាចទូរស័ព្ទចូលមកសួរខ្ញុំគណៈខ្ញុំបាទតែម្ដងក៏បាននៅក្នុងកម្មវិធីនេះបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំគណៈខ្ញុំបានក៏អស់នៅសេចក្តីជូនដំណឹងតែប៉ុណ្ណេះអញ្ចឹងជាបន្តមកទៀតខ្ញុំគណៈនឹងប្រកាសនីតិ
ដល់គុណម្ចាស់ដើម្បីសម្ដែងព្រះធម៌ជាបន្តគណៈសម្រតនានមុនបាទជាបឋមខ្ញុំគណៈសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមពងពោះលើលោកដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមនមស្ការចំពោះគណៈគុណម្ចាស់គ្រប់ព្រះអង្គដែលជាប្រសងសាវករបស់ព្រះដ៏មានប្រភេទមានគណៈគុណម្ចាស់វិមលបញ្ញោណានៅក្នុងទីនេះផងដែរហើយនឹងសូមចម្រើនពរដល់លោកសុខឆៃណាព្រមទាំងសហការីខាងក្រោយមានបងប៊ុនឋានបងមៃវណ្ណីលោកឈូមនីបងណាហើយនេះលោករួនសេរីមិនបានចូលរួមទេដែលគាត់មានកម្មវិធីពវលបងហើយសូមចម្រើនពរដល់ញាតិញោមបងប្អូនជាពុទ្ធបរិស័ទទាំងអស់ក្នុងទីក្រុងឡូក៏ដូចជាក្នុងទីកន្លែងមជ្ឈដ្ឋានផ្សេងផ្សេងជាពិសេសទៀតគឺសម្រាប់ញាតិញោមដែលបានចូលរួមស្ដាប់ព្រះធម៌នៅក្នុងប្រព័ន្ធ Facebook ដូច្នេះក្នុងពេលនេះគឺកម្មវិធីនទីស្វែងយល់ពុទ្ធសាសនាដែលផ្សាយចេញពីវត្តពន្លឺពុទ្ធចក្រណាក្រុងលូវែលរដ្ឋម៉ាសាជូសេតនេះណាបន្ទាប់អំពីលោកសុខវិឆ័យអាននៅព័ត៌មានណាកម្មវិធីបន់ផ្សេងផ្សេងដែលប្រព្រឹត្តទៅនៅក្នុងវត្តពលឺពុទ្ធចក្រក៏ដូចជាក្នុងទីក្រុងលូទាំងមូលណាចាប់ទៅគឺខ្ញុំគណៈសមាភិបព្រមទាំងគណៈគុណម្ចាស់បានចូលរួមសំដែងនៅពធោណាសន្តានានៅពធោដែលជាធោរបស់ព្រះដ៏មានប្រភេទក្នុងការស្ដាប់នៅពធោការសន្តានានៅពធោនេះគឺជារឿងសំខាន់ណាសម្រាប់ព្រះករណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមបងប្អូនពុទ្ធបរិស័ទគ្រប់គ្នាបងណាណាពីព្រោះការស្ដាប់នៅពធោះក្តីរមែងបានសម្រេចនៅសម្បត្តិគឺបញ្ញាហើយការសន្ទនាហ្នឹងក៏ជាមង្គលដ៏ដំណានៅក្នុងមង្គល38ប្រការដែរណាហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកព្រះអង្គពន្យល់ថាការស្ដាប់នៅពធោរមែងសម្រេចនៅបញ្ញាពីព្រោះបញ្ញានឹងគឺរមែងកើតឡើងដោយសារការស្ដាប់នឹងមួយបងណាណាដោយការពិចារណាបងស្ដាប់ហើយយើងពិចារណាណានឹងផងហើយនឹងការចម្រើនភាវនីរឿយរឿយអញ្ចឹងទៅគឺរមែងបានសម្រេចនៅបញ្ញាហើយជាពិសេសគឺការស្ដាប់នឹងឯងបងហើយសំខាន់ណាស់សម្បត្តិបញ្ញានឹងគឺកាលណាបើកើតឡើងនៅក្នុងសន្តានចិត្តនៃបុគ្គលណាធ្វើឲ្យសន្តានចិត្តនៃបុគ្គលនោះមានភាពភ្លឺស្វាងណាផុតចាកអំពីភាពងងឹតគឺអវិជ្ជាណាបានដល់សេចក្តីងងឹតសេចក្តីល្ងងនឹងបង
ណាលងិតអវិជ្ជាហ្នឹងគឺកាលណាបើរូបរិទ្ធក្នុងសន្តានចិត្តនៃបុគ្គលណាហើយណាបុគ្គលនោះណាក៏មានការប្រព្រឹត្តអ្វីក៏មិនល្អធ្វើអ្វីក៏មិនស័ក្តិសមទៅនៅក្នុងសង្គមណានិយាយស្ដីអ្វីក៏ធ្វើមានការខុសឆ្គងឆ្គងនឹងជាដើមបងណាដោយអំណាចការមិនមានសតិមិនមានស្មារតីក្នុងការធ្វើក្នុងការនិយាយនឹងឯងនឹងសភាពនៃអវិជ្ជាដែលវាចូលរូបរិទ្ធណាញោមណាបងណាវាធ្វើឲ្យចិត្តបុគ្គលនឹងគឺអត់មានកម្លាំងដោយកុសលធម៌ទេណាវាមានតែកម្លាំងគឺអកុសលធម៌នឹងឯងណាដូច្នេះសភាពនៃចិត្តនឹងវាមានការប្រព្រឹត្តទៅណាទុនខ្សោយខាងបញ្ញាណាដោយអំណាចការអត់នៅបញ្ញាហ្នឹងណាអត់បានសេចក្តីសុខទេសម្រាប់បុគ្គលដែលមានចិត្តរូបរិទ្ធទៅដោយពពកគឺអវិជ្ជាហ្នឹងណាក៏ប៉ុន្តែសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់នៅពធបានពិចារណានៅពធរបស់ព្រះដ៏មានពុទ្ធិក្នុងពេលហ្នឹងគឺរមែងសម្រេចនៅសម្បត្តិគឺបញ្ញាហើយបងណាបញ្ញាហ្នឹងគឺព្រះអង្គសម្ដែងថាជាពន្លឺបងណាពន្លឺណដ្ឋិបញ្ញាសមាភិពន្លឺអវ័យស្មើនឹងពន្លឺបញ្ញាហ្នឹងវាអត់មានធម្មតាណាភ្លើងភ្លឺបានតែពេលយប់អីចឹងទៅណាណាព្រះអាទិត្យនឹងភ្លឺបានតែពេលថ្ងៃព្រះច័ន្ទនឹងភ្លឺបានតែពេលយប់ណាក៏ប៉ុន្តែសម្រាប់ពន្លឺបញ្ញាភ្លឺគ្រប់កាលគ្រប់ពេលវេលាទាំងអស់ណាយប់ក៏ភ្លឺថ្ងៃក៏ភ្លឺណាភ្លឺហ្នឹងគឺមិនមែនភ្លឺនៅឯណាក្រៅអំពីក្នុងសន្តានចិត្តយើងទេបងកាលណាបើចិត្តយើងមានបញ្ញាភ្លឺយ៉ាងទៅយើងសប្បាយរីករាយក្នុងសន្តានចិត្តទោះបីជាមានបញ្ហាណាក្នុងចិត្តដោយការព្រាត់ប្រាសនៅរបស់ទីទីឆ្លាញ់ការគំនុំគុំគួនជាមួយនឹងបុគ្គលណាការចំណែននឹងអ្នកដតីការស្អប់អ្នកដតីអីយ៉ាងណាយ៉ាងណាអាហ្នឹងវាកើតឡើងដោយសារអត់បញ្ញាក៏ប៉ុន្តែកាលណាបើមានបញ្ញាសភាពនៃបាបអកុសលទាំងអស់ហ្នឹងគឺលះបង់ណាលះបង់អស់អំពីសន្តានចិត្តយើងហ្នឹងសភាពនៃចិត្តនឹងភ្លឺផ្លាកភ្លឺថ្លាភ្លឺស្វាងអញ្ចឹងទៅយើងបានសេចក្តីសុខដោយសារណាពន្លឺគឺបញ្ញានឹងឯងបងធ្វើអ្វីក៏ត្រូវគិតអ្វីក៏ត្រូវនិយាយអ្វីក៏ត្រូវបងណាព្រោះមានបញ្ញានឹងជាអ្នកបំភ្លឺផ្លូវឲ្យយើងធ្វើឲ្យយើងគិតឲ្យយើងនិយាយនឹងណានេះគឺសំខាន់ណាស់រឿងការស្ដាប់ពធហ្នឹងរមែងធ្វើឲ្យញាតិញោមបងប្អូនពុទ្ធបរិស័ទមានបញ្ញាហើយអាចដោះស្រាយបញ្ហាក្នុងជីវិតនឹងបានបងបញ្ហាក្នុងក្រុមគ្រួសារបញ្ហាក្នុងសង្គមបញ្ហាក្នុងប្រទេសជាតិទោះបីជាបញ្ហានឹងធំយ៉ាងណាក៏ដោយមិនថាយើងដោះស្រាយមិនចេញទេឲ្យតែយកបញ្ញានឹងមកដោះស្រាយគឺយើងអាចដោះស្រាយណាបានសេចក្តីសុខ
ណាបានសេចក្តីចម្រើនដោយសារយើងជាអ្នកឆ្លាតយើងជាអ្នកឆ្លៀសនឹងឯងបងនេះគឺសំខាន់ណាស់រឿងការស្ដាប់ពធនិងការសន្ទនាពធបងណារមែងឲ្យយើងបានសេចក្តីសុខបានសេចក្តីចម្រើនអញ្ចឹងដូច្នេះក្នុងវេលាឱកាសនេះខ្ញុំកណាស្មភាពអរតនានៅពធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដោះប្រាថ្នាបញ្ហាអលវកៈយៈបងណាណានៅក្នុងដែនអរវ័យហ្នឹងបងណាណាហើយនឹងញាតិញោមពុទ្ធបរិស័ទធ្លាប់ស្ដាប់រឿងរាវមកហើយក្នុងរឿងអលវកៈយៈដែលនាំឲ្យអលវកៈយៈទូលសួរព្រះដ៏មានពុទ្ធិហើយនាំឲ្យព្រះដ៏មានពុទ្ធិដោះស្រាយនៅបញ្ហាជាមួយនឹងអលវកៈយៈហ្នឹងណាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់សំងំដោយវិមុតទៅសុខសុខដោយអំណាចការផុតនៅបាបផុតចាកនៅអកុសលធម៌ហ្នឹងគឺក្នុងរូងរបស់អលវកៈយៈហ្នឹងឯងបងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដោះស្រាយប្រាថ្នាទី1គឺអលវកៈយៈសួរថាអ្វីទៅជាទ្រព្យដ៏ប្រសើររបស់បុរសស្ត្រីក្នុងលោកបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសទ្ធាជាទ្រព្យដ៏ប្រសើររបស់បុរសស្ត្រីក្នុងលោកហើយបញ្ហាទី2អលវកៈយៈសួរថាអ្វីនោះដែលបុគ្គលសន្សំឲ្យដោយប្រប្រីតែនាំសេចក្តីសុខមកឲ្យបានព្រះអង្គទ្រង់ដោះនៅប្រាថ្នាបញ្ហានឹងថាសុចរិតធម៌ដែលបុគ្គលណាសន្សំឲ្យដោយប្រប្រីណាសន្សំឲ្យដោយល្អរមែងនាំមកនៅសេចក្តីសុខមកឲ្យហើយដល់បញ្ហាទី3អ្វីដែលមានរសឆ្ងាញ់ណាពិសាប្រសើរជាងរសទាំងពួងបងបានព្រះអង្គទ្រង់ដោះស្រាយនៅបញ្ហាថាណាពាក្យសច្ចៈពាក្យពិតហ្នឹងគឺមានរសឆ្ងាញ់ណាប្រសើរជាងរសទាំងពួងបងណាពាក្យពិតហ្នឹងគឺជាពាក្យមានប្រយោជន៍ជាពាក្យល្អណាស់ណាឆ្ងាញ់ជាងរសណាណាទាំងអស់រសគុយទាវដែលយើងថាឆ្ងាញ់ណារសណាហតហតនៅឯបូស្ទុនយើងថាឆ្ងាញ់ហតថប់អាអីគេអត់អត់យើងមិនដែលអត់ថតថប់ហ្នឹងច្រឡំបងអាស្មានតែក្តៅក្តៅហ៎បងណាណាណាចង់ហើយលោកចង់ថតហើយណា steak house សាច់គោអាំងអីនៅហាងណាផ្សេងផ្សេងយើងថារបស់ហ្នឹងឆ្ងាញ់ក៏ប៉ុន្តែបើប្រៀបជាមួយនឹងពាក្យពិតណាពាក្យសច្ចៈនេះគឺมันឆ្ងាញ់ដូចពាក្យសច្ចៈហ្នឹងទេបងណាពាក្យសច្ចៈនឹងឆ្ងាញ់ប្រសើរជាងរសទាំងអស់ហ្នឹងណាអញ្ចឹងសំខាន់ណាស់ពរប្តីប្រពន្ធយើងទាំងអស់គ្នាណាត្រូវរក្សាពាក្យសច្ចៈនឹងឲ្យបានល្អព្រោះអានឹងជារបស់ឆ្ងាញ់ណាបើថាស្រឡាញ់គ្នាប្តីប្រពន្ធនឹងស្រឡាញ់រហូតដល់ចាស់ជរាមិនបែកបាក់គ្នាទេបងហើយបើពាក្យនឹងមិនពិតទេណាពីមុខនិយាយផ្សេងពីក្រោយនិយាយផ្សឹងនៅជាមួយគ្នាផ្សេងហើយដល់ល្បែកគ្នានឹងផ្សឹងអានឹងមុខតែអត់បានស្រឡាញ់គ្នាដល់ចាស់ដល់ជរាទេបងណាមុខតែបែកបាក់ផ្លូវគ្នាហើយសំខាន់រឿងពាក្យពិតនឹងគឺជាពាក្យមានរសឆ្ងាញ់ពិសាណារសនៅជាមួយគ្នាក៏សុខណានៅជាមួយបុគ្គលណាសង្គម
ជាតិណាក៏បានសេចក្តីសុខដែររឿងពាក្យសច្ចៈនឹងណាជាពិសេសគឺស្រុកអាមេរិកកាំងយើងនឹងបងណាណាប្រទេសអាមេរិកយើងនឹងកាលណាបើយើងនិយាយកុហកហើយខូចក្រេឌីតហើយបងខូចក្រេឌីតម្បាក់មែនតែនឈ្មោះអាក្រក់ឈ្មោះមិនល្អនឹងអញ្ចឹងចង់ជាបន្តទៅខ្ញុំកណាសូមលើកយកនៅណាបញ្ហានៃពធមួយទៀតដែលជាបញ្ហាបញ្ចប់នៅក្នុងសំណួរនិងចម្លើយរបស់អលបកយៈនឹងបងណាអលបកយៈទូលសួរព្រះអង្គថាណាកថាងជីវងជីវិតមហុសេដ្ឋន្តិណាជីវិតដែលបុគ្គលរស់នៅបែបណាណាជីវិតដែលបុគ្គលរស់នៅបែបណាឈ្មោះថាជីវិតដ៏ប្រសើរណាហ្នឹងលោកសុកវិឆ័យស្ដាប់ឲ្យយល់ណាជីវិតរស់នៅបែបណាឈ្មោះថាជីវិតដ៏ប្រសើរណារស់នៅដោយសារមានឡានថ្មីផ្ទះល្អលុយកាក់ច្រើនអាហ្នឹងជីវិតប្រសើរណាហ្នឹងក្នុងលោកនេះក៏ប៉ុន្តែមិនដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គដោះស្រាយយ៉ាងណាអញ្ចឹងញាតិញោមបងប្អូនចង់ដឹងសេចក្តីនេះស្មារតីលើកឡើងនៅបញ្ហាដែលប្រាថ្នាដែលព្រះសម្មាសម្ពុទ្ធទ្រង់ដោះស្រាយបញ្ហានឹងព្រះអង្គសម្ដែងថាបញ្ញាជីវងបងជីវិតមហុសេដ្ឋាងសិទ្ធន្តិបុគ្គលជីវិតដែលបុគ្គលរស់នៅប្រកបដោយបញ្ញាណាជីវិតបុគ្គលនឹងឈ្មោះថាជីវិតដ៏ប្រសើរបងណាឬក៏ការរស់នៅដ៏ប្រសើរអញ្ចឹងក្នុងសេចក្តីនេះខ្ញុំកណាចង់រតនាកណាគុណម្ចាស់វិមលបញ្ញាសំដែងនៅក្នុងបញ្ហាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងដោះស្រាយបញ្ហាអរបកយៈហ្នឹងថាការរស់នៅប្រកបដោយបញ្ញាគឺជាការរស់នៅដ៏ប្រសើរណាធម្មតាទេដូចសំដែងខាងដើមមិញហ្នឹងក្នុងលោកហ្នឹងគេសន្និមត់ថាអ្នកណាដែលរស់នៅមានយុសមានស័កមានឡានថ្មីមានវិឡាល្អមានលុយកាក់ច្រើនមានគេរាប់អានច្រើនជីវិតបុគ្គលហ្នឹងវាប្រសើរហើយអញ្ចឹងណាណាអញ្ចឹងក្នុងសេចក្តីនេះព្រះអង្គសំដែងមិនទៅក្នុងហ្នឹងទេបងក្នុងន័យហ្នឹងទេព្រះអង្គសំដែងថាបុគ្គលដែលរស់នៅបញ្ញាហ្នឹងគឺជាជីវិតដែលបុគ្គលរស់នៅដ៏ប្រសើរតែបញ្ញាហ្នឹងវាមានអានុភាពណាធំយ៉ាងម៉េចខ្លះដែលអាចលុបជាមួយនឹងការរស់នៅដូចដែលបានសម្ដែងមកហើយហ្នឹងប្រសើរជាងការរស់នៅហ្នឹងសម្រាប់តនីនិមົນនៅសូមមស្ការចំពោះគុណប្រតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់មស្ការថ្វាយគំលំជ្រគ្រូដែលកំពុងគង់ជាមួយឡាយផ្ទាល់នេះមស្ការលោកចាស់ជាភិរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមលោកសុខឆៃហើយនឹងបងប្អូនដែលកំពុងតាមដានការឡាយផ្ទាល់នេះព្រោះនៅក្នុងបញ្ហាកម្មដែលលោកចាស់គ្រូបានលើកឡើងនៅក្នុងអលវកៈសោតដែលព្រះដ៏មានពភាណាព្រះអង្គប្រកាសសម្ដែងនៅជីវិតរបស់បុគ្គលណាដែលរស់នៅប្រកបដោយបញ្ញាថាជាជីវិតដ៏ប្រសើរ
វាមិនមែនមានតែបញ្ញានឹងមួយទេវាប្រសើរច្រើនយ៉ាងប៉ុន្តែព្រះអង្គសម្ដែងយកនៅជីវិតដែលប្រកបដោយបញ្ញានឹងណាជាជីវិតដ៏ប្រសើរសំខាន់ជាងគេជាចំណុចសំខាន់ជាងគេណាដូចនៅក្នុងរឿងរ៉ាវអំពីអតីតនិទានណានៅក្នុងរឿងព្រះមហោសថណាពួកអាចារ្យទាំង4មានអាចារ្យសេនកៈជាដើមនឹងណាចង់ឈ្នះចង់ផ្សែងចាលនៅព្រះមហោសថនឹងបានទៅទូលព្រះជាណាសួរចំមុខព្រះអង្គនឹងហ្មងថាតើអ្នកមានទ្រព្យសម្បត្តិអ្នកមានយសនិងអ្នកមានបញ្ញានឹងមួយណាប្រសើរជាងសួរមុខព្រះជាអញ្ចឹងណាពួកអាចារ្យទាំង4ថាអ្នកមានយសអ្នកមានទ្រព្យដូចជាព្រះជាអញ្ចឹងប្រសើរណាសូម្បីតែពួកទូបង្គំជាអ្នកប្រាជ្ញាអ្នកមានបញ្ញានឹងក៏បំរើមកបំរើព្រះអង្គដែរប្រាប់ព្រះសិរីព្រះមហោសថថាអត់ទេណាគឺជាជីវិតរបស់បុគ្គលអ្នកមានបញ្ញានឹងប្រសើរជាងណាអញ្ចឹងធ្វើឲ្យពួកអាចារ្យទាំង4នឹងជជែកគ្នាជាមួយនឹងព្រះមហោសថនឹងនៅមុខព្រះជានឹងណាជ្រោលកាត់សេចក្តីមករហូតដល់ពេលក្រោយមកនោះកើតរឿងទេវតានៅរក្សាស្វេតឆ័ត្រនឹងណាសួរប្រស្នាដល់ព្រះជាថាបើដោះស្រាយប្រស្នានឹងមិនចេញទេថានឹងមាននៅសេចក្តីអន្តរាយព្រះជាភ័យណាហៅពួកអាចារ្យទាំង4នឹងមកប្រជុំគ្នាអត់មានអ្នកណាអាចដោះស្រាយបានទេណាពេលហ្នឹងរហូតដល់ព្រះជាខឹងបដិញ្ញព្រះសិរីបុត្រចេញពីនគរទៀតផងណាព្រះមហោសថណាចេញអំពីព្រះនគរដោយថាមិនក៏ខ្លួនឯងត្រឹមតែជាអ្នកប្រាជ្ញមកបំរើដោះស្រាយបញ្ហាហ្នឹងថាប្រសើរជាងយើងជាស្ដេចផែនដីមានអំណាចណាមានទ្រព្យសម្បត្តិអីចឹងណាខឹងដល់កើតរឿងកើតបញ្ហាទៅណាពួកអាចារ្យទាំង4ហ្នឹងដោះស្រាយអត់ចេញតាមរកព្រះមហោសថមកវិញបានព្រះមហោសថដោះស្រាយបញ្ហាហ្នឹងហើយបញ្ជាក់ថាឃើញទេណាសូម្បីតែណាព្រះអង្គមាននៅយុះមាននៅទ្រពមាននៅអំណាចច្រើនយ៉ាងណាប៉ុន្តែបញ្ហាកើតឡើងត្រូវដោះស្រាយគឺអាស្រ័យទៅលើអ្នកប្រាជ្ញអ្នកមានបញ្ញាទើបអាចដោះស្រាយនៅបញ្ហាហ្នឹងបានអញ្ចឹងហើយទើបទូលបង្គំហ្នឹងថាជីវិតរបស់បុគ្គលដែលរស់នៅប្រកបដោយបញ្ញានឹងប្រសើរជាងព្រះអង្គសម្ដែងច្រើនណាស់ណាទ្រពកើតឡើងដល់បុគ្គលពាលណាសម្រាប់បុគ្គលពាលនឹងវិញណាចំណេះវិជ្ជាកើតឡើងដល់បុគ្គលពាលគឺសម្រាប់បុគ្គលពាលនឹងវិញណាដូចជាបរិសខ្វិនគាត់ចេះផ្ទាត់ក្របគ្រួណាធ្វើកិច្ចការងារឲ្យប្រជាបានទ្រព្យសម្បត្តិហើយបរិសម្នាក់នឹងណាចង់ចេះទៅណាបានចំណេះវិជ្ជានឹងហើយមិនយកទៅសាកណែណាសាកព្រះបជាកពុទ្ធត្រូវអ្នកស្រុកវាយស្លាប់ទៅធ្លាក់នរកធ្លាក់ប្រែតចឹងទៅណាចំណេះវិជ្ជាទ្រព្យសម្បត្តិកើតដល់បុគ្គលពាលនឹងនាំមកនៅសេចក្តីវិនាសនាំមកនៅសេចក្តីអន្តរាយណាបញ្ញានឹងសំខាន់ណាស់ណាតាំងពីការរស់នៅក្នុងសង្គមដឹងខុសដឹងត្រូវការសិក្សារៀនសូត្រធ្វើកិច្ចការងារប្រកបមុខរបរអាជីវកម្មរហូតដល់ក្នុងបច្ចុប្បន្ននេះណាពួក
អ្នកមានទ្រព្យសម្បត្តិធនធានច្រើនច្រើនណាមហាសទ្ធិលំដាប់ពិភពលោកណាគឺជាបុគ្គលដែលឆ្លាតបុគ្គលដែលមានបញ្ញានឹងឯងទើបអាចស្វែងរកនៅទ្រព្យបង្កើតកិច្ចការងារបង្កើតនៅរបស់អ្វីដែលថ្មីអ្វីដែលប្លែកឲ្យមនុស្សទូទៅនឹងបានប្រើប្រាស់អូដល់បញ្ញាធំជាងនឹងទៅទៀតណាបានយល់ធម៌របស់ព្រះដ៏មានប្រភិណាព្រះអង្គដែលជាអ្នកត្រាស់ដឹងនៅធម៌ណាបុគ្គលដែលអ្នកមានទ្រព្យសម្បត្តិច្រើនច្រើននឹងកើតទុកមកកកោកនឹងកើតទុកអត់បានសុខណារស់នៅទាំងលំបាកណាទាំងការខ្វះខាតតាមផ្លូវចិត្តទ្រព្យសម្បត្តិខាងក្រៅនឹងមិនខ្វះទេប៉ុន្តែសភាពខ្វះខាតតាមផ្លូវចិត្តព្រោះចិត្តនឹងអត់បានមានបញ្ញាអត់បានយល់ពីហេតុផលនៃជីវិតនឹងច្រើនទៅនៅក្នុងពធនឹងទេវាបណ្ដោយនៅជីវិតនោះទៅតាមកសែនៃកិលេសណានៃតណ្ហាការអូសទាញនឹងធ្វើឲ្យជីវិតនឹងរងទុក្ខណាលំបាកឬក៏ថាជីវិតនឹងត្រូវជួបនៅការព្រាត់ប្រាសនៅរបស់ជាទីស្រឡាញ់ជួបនៅបុគ្គលដែលមិនស្រឡាញ់ត្រូវស្អប់ត្រូវខឹងត្រូវកើតទុក្ខសោកស្ដាយឬក៏ត្រូវឈឺត្រូវស្លាប់នឹងសត្វតែជាសេចក្តីទុកប្រត់ប្រាស់របស់បុគ្គលណាញាតិមិត្តម៉ែឪបងប្អូនជាទីស្រឡាញ់រោដល់ពងវែងភ្លេចស្មារតីអីយ៉ាងណាប៉ុន្តែពេលដែលបានជួបព្រះសម្មាសម្ពុទ្ធព្រះអង្គណែនាំព្រះអង្គពន្យល់ឲ្យមានបញ្ញាមកណាបានឃើញការពិតនឹងទៅដោះស្រាយបញ្ហានឹងបានណាឈប់ទុកឈប់កង្វល់ទៅជាមនុស្សមាំទាំទៅជាមនុស្សដែលមានខ្លួនជាទីពឹងហើយអាចធ្វើទីពឹងឲ្យអ្នកដតីនឹងបានគឺប្រសើរត្រង់ថាអ្នកដតីដែលជួបទុកជួបលំបាកនឹងអ្នកដែលមានបញ្ញានឹងអាចបញ្យលអាចនិយាយអាចណែនាំឲ្យបុគ្គលដែលមានទុកនឹងទៅជាមានទីពឹងណាអស់ទុកទៅវិញនឹងគឺប្រសើរអញ្ចឹងណាកិច្ចការងារខ្លះណាស្រេកឃ្លានលំបាកលំបិនអីគឺយើងអាចជួយដោយទ្រពដោយកម្លាំងជួយការពារអីទៅប៉ុន្តែបញ្ហាខ្លះទៀតណាវាលើសអំពីទ្រពនឹងមិនអាចជួយបានទាល់តែមានបញ្ញាបញ្យលណែនាំឲ្យគិតត្រូវឲ្យត្រិះរិះត្រូវឲ្យពិចារណាត្រូវកើតនៅសមាទិដ្ឋិជាតួបញ្ញាយល់ត្រូវនឹងធ្វើឲ្យជីវិតនឹងប្រសើរណាធ្វើឲ្យជីវិតនឹងអស់នៅសេចក្តីទុកនឹងគឺថាជីវិតរបស់បុគ្គលដែលរស់នៅប្រកបដោយបញ្ញាជាជីវិតដ៏ប្រសើរណាគឺបញ្ញាជីវឹងជីវិតមហុសេថាំងជីវិតរបស់បុគ្គលណាដែលរស់នៅប្រកបដោយបញ្ញាទើបជាជីវិតដ៏ប្រសើរគឺប្រសើរជាងគេទាំងអស់ណាប្រសើរជាងជីវិតដែលមានទ្រព្យប្រសើរជាងជីវិតដែលមានយសមានស័ក្តិមានអំណាចដូចព្រះអង្គសម្ដែងថាណាបុគ្គលដែលបាននៅសោតាបត្តិផលនឹងប្រសើរជាងបុគ្គលដែលធំណាជាស្ដេចជាធំជាអធិបតីលើលោកណាប្រសើរជាងដំណើរទៅកាន់ឋានសួគ៌ណានៃទាំងអស់ណាទៅកើតទេវតាជាស្ដេចផែនដីជាធំជាស្ដេចចក្រអីក៏មិនប្រសើរដូចជាមានបញ្ញាបានឃើញនៅសច្ចធម៌បានសម្រេចសោតានឹងទេហ្នឹងគឺព្រះតមានប្រភពផងបានប្រកាសសម្ដែងហើយណាយ៉ាងច្បាស់សម្បីការសិក្សារៀនសូត្រជាលោកយៈបញ្ញាបុគ្គលណាឆ្លាតឆ្លៀសក៏ធ្វើឲ្យជីវិតនឹងរស់នៅបានសុខដែរណាជាបុគ្គលឆ្នើមក្នុងសង្គមជាតិនឹងរៀនក៏ពូកែបានការងារល្អគង់ពោះ
មានទ្រព្យសម្បត្តិមានសេចក្តីសុខសុភមង្គលហ្នឹងក៏អាស្រ័យលើបុគ្គលមានបញ្ញាហ្នឹងដែរអញ្ចឹងសូមចូលរួមប៉ុណ្ណឹងណាខ្វះខាតចំណាលោកគ្រូអាចជួយបំពេញបន្ថែមឬក៏ញាតិញោមមានបញ្ហាអីសាក់សួរណាសូមរដ្ឋនីនិមន្តបាទក្រាបសាធុអរំលោកសុកឆៃកណ្ដាអត់មានទេអត់ចាប់អរំអ្នកចាប់អរំមិនដែររឿងបញ្ញាជីវិតបុគ្គលរបស់នៅបញ្ញាកណ្ដាតិចណាថាមុនមានតមាប់សួរលំបាច់ឥឡូវចាប់អរំខ្លួនឯងមកដែរកណ្ដាមិននិយាយពីតមាប់មកគាត់ដល់តានិយាយក៏បានដឹងដែរបាទខូចគាត់បានចែកឋានទៅបានមួយខែហ្នឹងគាត់ណាខ្ទង់មួយខែមួយខែជាណាយូដែរតែជាមួយខែបាននៅក្នុងកម្មវិធីហ្នឹងគាត់តែងតែចូលរួមតែងតែចូលរួមខលសាខលសួរសំណួរផ្សេងផ្សេងបាទឥឡូវគឺបាទអស់គាត់ទៅហើយស្ងាត់រៀងស្ងាត់ស្ងាត់អញ្ចឹងគុណចាស់សួរវិញគណាអឺនៅក្នុងប្រធានបទនៅគុណចាស់បានលើកមកតែតាក់ទងទៅនឹងបញ្ញាគុណចាស់ក៏បានបកស្រាយយ៉ាងច្រើនក្បោះក្បាយហើយផ្នែកខ្ញុំកណាក៏មិនមានអីចូលរួមច្រើនប៉ុន្តែគ្រាន់តែថាក៏ចូលរួមបាទនៅជីវិតរស់នៅជាដូចថាកិរិយាកណាសម្បីតែកិរិយាក៏ត្រូវមានបញ្ញាក្នុងការរស់នៅនឹងផងដែរដូចជាមុខរបររ៉ូស៊ីបាទកណ្ដាការធ្វើការបាទនៅស្រុកនេះគឺភាគច្រើនគឺបងប្អូនយើងធ្វើការអញ្ចឹងយើងធ្វើការហ្នឹងគឺតែងតែមានការគិតបាទការគិតទុកអំពីការផ្គត់ផ្គង់ក្នុងគ្រួសារនឹងផងដែរគឺយើងបានប្រាក់មកពីធ្វើការហ្មងតើយើងគួរអានឹងគ្រាន់តែដូចថាយើងត្រូវមានបញ្ញាគិតកណ្ដាក្នុងការចាយវាយប្រាក់នឹងតើយើងប្រាក់នឹងយើងត្រូវសម្រាប់ធ្វើអីខ្លះសម្រាប់ធ្វើអីខ្លះរបស់ណាគួរដូចជាយើងត្រូវបង់ថ្លៃផ្ទះថ្លៃភ្លើងថ្លៃទឹកថ្លៃអីទាំងអស់អានឹងសម្រាប់អ្នកមានផ្ទះហើយក្រោយមកយើងនឹងគិតគូរតែយើងត្រូវចំណាយទុកក្នុងពេលមានធុរៈដូចឈឺស្កាត់អីហ្នឹងមកផ្នែកហើយមួយទៀតហ្នឹងក៏យើងតែងតែគិតដល់ដែលថាក្នុងគ្រួសារហ្នឹងគឺតែងតែចង់នាំដើរកំសាន្តណាស់ហ្នឹងក៏គិតមកផ្នែកទៀតដែរគិតមកផ្នែកហើយមួយទៀតហ្នឹងក៏ចង់អាហ្នឹងវារួមដូចថាយើងចង់ទៅលេងស្រុកកំណើតជាពិសេសគឺស្រុកខ្មែរអញ្ចឹងយើងមិនត្រូវអស់តិចនេះគឺត្រូវចំណាយច្រើនគណៈហ្នឹងក៏មកផ្នែកបាទហើយផ្នែកទៀតហ្នឹងក៏យើងចេះត្បិតត្បៀតដែរគណៈដូចថាយើងរបស់របរប្រើប្រាស់ហ្នឹងស្រុកនេះគឺទំនើបហ៎គណៈដូចជាឡានទូរស័ព្ទដូចស្អីអញ្ចឹងបើយើងចេះតហកទៅតាមហ្នឹងក៏វាធ្វើឲ្យយើងពិបាកដែរណាធ្វើឲ្យពិបាកគឺយើងបានតិចយើងចាយច្រើនហ្នឹងក៏ពិបាកហ្នឹងគ្រាន់តែខ្ញុំកណ្ដាលចូលរួមអំពីការរស់នៅណាដែលយើងអាចមិនមានបញ្ញាដើម្បីគ្រប់គ្រងនៅក្នុងគ្រួសារខ្លះដែរណាយើងកណ្ដាលសូមចូលរួមបានតែប៉ុណ្្នឹងណាបងអញ្ចឹងអត់មានសំណួរទេគណាឥឡូវនេះមិនទាន់មានសំណួរទេយ៉ាងគឺក្នុងសេចក្តីនេះមកភាពសំត្រេកអរសំណួរដែលបានសាកសួរទៅណាកណាគុណចាស់វិមលបញ្ញាមកនឿននឹងលោកសុខវិឆ័យមានការចាប់អារម្មណ៍ណាបកស្រាយសេចក្តីមកគូយល់ចូលចិត្ត
ដិតអារម្មណ៍កាន់តែច្បាស់ទៅច្បាស់ទៅក៏ព្រោះបញ្ហាប្រធមក្នុងពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនេះគឺមិនមែនចប់ត្រឹមកណាគុណចាស់វិមលបញ្ញោមកលឿនបកស្រាយប៉ុណ្ណឹងចប់ប៉ុណ្ណឹងហីបងហើយក៏មិនមែនចប់ត្រឹមតែលោកសុខវិឆ័យបកស្រាយប៉ុណ្ណឹងអស់សេចក្តីក្នុងនៃពធប៉ុណ្ណឹងហីណាណាព្រោះពធក្នុងពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងនេះគឺមានន័យធំណាទូលាយជ្រាលជ្រៅណាជ្រាលជ្រៅមែនតែនបងណាដូចយើងទាំងអស់គ្នាជាវត្ថុជនយើងដោះស្រាយបញ្ហាហ្នឹងគឺប៉ុណ្ណឹងអញ្ចឹងទៅហើយសម្រាប់ព្រះអរិយបុគ្គលហ្នឹងក៏ដោះស្រាយក្នុងបញ្ញាហ្នឹងលើយើងទាំងអស់គ្នាហ្នឹងទៀតហើយសក្កទាហ្នឹងក៏លើយើងលើសោតតារហូតដល់ព្រះអរហន្តរហូតដល់ពុទ្ធហ្នឹងគឺព្រះអង្គដោះស្រាយធំទូលំទូលាយមែនទែននៅក្នុងបញ្ញាហ្នឹងណាអញ្ចឹងដែលយើងដោះស្រាយទាំងអស់គ្នាក្នុងកម្មវិធីនីតិស្វែងយល់ពុទ្ធសាសនានេះគ្រាន់តែបាននៃខ្លះខ្លះសេចក្តីខ្លះខ្លះគ្រាន់នឹងពិចារណាទាំងអស់គ្នាបងណាដោយព្រះអង្គសម្ដែងមកក្នុងបញ្ញាហ្នឹងគឺបុគ្គលដែលរស់នៅប្រកបដោយបញ្ញាហ្នឹងគឺជីវិតប្រសើរណាកណាគុណម្ចាស់វិមលបញ្ញាក៏ដោះស្រាយហើយជាពិសេសទៀតលោកសុខវិឆ័យដោះស្រាយលោកក្រោយមិញហ្នឹងគឺនិយាយអំពីជីវិតបុគ្គលអ្នកគ្រប់គ្រងផ្ទះណាគ្រប់គ្រងផ្ទះហ្នឹងត្រូវមានបញ្ញាចេះគិតចេះគូចេះពិចារណាឲ្យបានវែងឆ្ងាយយ៉ាងហ្នឹងបងណាបើអត់បញ្ញាទេហ៎កុំទៅខិតគិតរឿងថ្ងៃស្អែកណាទឹកក្រោយខែក្រោយគិតទៅសុបាយនៅក្នុងថ្ងៃនេះសិនណាម្ល៉េះហើយលុយដែលខំធ្វើការមួយអាទិត្យមួយខែនឹងមកជុំការបងអត់គ្រប់ហើយជិះពាក់គេទៀតណាហ្នឹងអញ្ចឹងទៅវាមានទៅចិត្តរីករាយសុបាយណាអត់ទេបងណារឿងអ្នកជិះពាក់គេហ្នឹងណាព្រះអង្គសម្ដែងហើយគឺអត់បានសេចក្តីសុខទេណាអ្នកជិះពាក់គេហ្នឹងបងដេកសម្រាកសម្រានយប់នឹងភ្ញាក់ឡើងខ្លាចតែស្អែកនឹងដល់ពេលគតិលុយអញ្ចឹងទៅគឺអត់បានសេចក្តីសុខទេបងអញ្ចឹងគឺយើងត្រូវមានបញ្ញាពិចារណាក្នុងជីវិតដែលយើងរស់នៅហ្នឹងយើងចេះចាយវិទ្របណាចេះប្រើប្រាស់ទ្របហ្នឹងឲ្យវាសមល្មមទៅកាច់នៅការចំណូលនិងការចំណាយហ្នឹងណាហ្នឹងដូចលោកសុខវិឆ័យបានសម្ដែងហើយជាពិសេសទៀតរឿងបុគ្គលដែលរស់នៅប្រកបដោយបញ្ញាណាប្រកបដោយបញ្ញាហ្នឹងគឺវានាំមកនៅសេចក្តីសុខទៅតាមផ្លូវចិត្តណាសេចក្តីសុខតាមផ្លូវចិត្តបងធ្វើឲ្យចិត្តយើងហ្នឹងគឺមិនប្រព្រឹត្តធ្វើនៅអំពើបាបណារឿងបុគ្គលដែលមានទ្រព្យច្រើនមានយសស័ក្តិធំដុំណាមានសុខភាពល្អណាហ្នឹងវាប្រសើរម្យ៉ាងហើយណាក៏ប៉ុន្តែកណាគុណម្ចាស់សំដែងហើយថាបុគ្គលដែលសម្បូរទៅដោយទ្រព្យសម្បត្តិហ្នឹងมันអាចហាមឃាត់ខ្លួនហ្នឹងมันថាมันឲ្យធ្វើអំពើបាបហ្នឹងគឺมันអាចហាមឃាត់បានទេហ្នឹងចំពោះការមានទ្រព្យសម្បត្តិការមានយសមានស័ក្តិហ្នឹងហាមខ្លួនឲ្យផុតអំពីបាបហ្នឹងគឺអត់អាចហាមបានទេបងម្ល៉េះហើយសិល5ហ្នឹងក៏ដាច់ក្នុងសិល5ហ្នឹងចឹងទៅ
មានការសម្លាប់សត្វការលួចទ្រព្យគេការប្រព្រឹត្តខុសក្នុងកូនប្រពន្ធអ្នកដទៃអីចឹងទៅអាហ្នឹងព្រោះដោយសារអត់មានបញ្ញាហ្នឹងហ្នឹងហើយមិនអាចធ្វើនៅបុណ្យធ្វើនៅកុសលហ្នឹងជួនកាលអត់មកអត់មានបញ្ញាពិចារណាមិនអាចធ្វើបុណ្យកុសលហ្នឹងបានទៀតធ្វើតែអំពើបាបពេញមិនទុកចឹងទៅដូចជាសិទ្ធិបុត្រ4អ្នកញាតិញោមពុទ្ធបរិស័ទធ្លាប់ស្ដាប់ហើយគឺជាអ្នកមានទ្រព្យសម្បត្តិច្រើនណាហើយដល់មានទ្រព្យសម្បត្តិច្រើនអញ្ចឹងមើលមានការខ្វះនៅបញ្ញាអត់មានបញ្ញាណាមានចំណាយទ្រព្យសម្បត្តិហ្នឹងឲ្យទៅជាបុណ្យជាកុសលថ្នាក់ទានយ៉ាងម៉េចកើតអត់ទេឃើញព្រះសម្មាសម្ពុទ្ធពលាមកសបបណ្ឌបាទនិងវិខុសង្ឃបើបុគ្គលមានបញ្ញាទ្រព្យសម្បត្តិប៉ុណ្ណឹងអាចធ្វើទានណាបើធ្វើទានជាមួយនឹងព្រះពុទ្ធធ្វើទានជាមួយនឹងព្រះសង្ឃអីខ្លះហើយដើម្បីបានជាប់ជាឧបនិស្ស័យសេចក្តីសុខក្នុងបច្ចុប្បន្ននឹងផងសេចក្តីសុខក្នុងជាតិខាងមុខនឹងផងអានោះសម្រាប់បញ្ញាដែលកើតឡើងក៏ប៉ុន្តែដល់តែបញ្ញាដែលអត់មានអញ្ចឹងសតិវាអត់មានអញ្ចឹងសំបីតែឃើញព្រះអង្គណាជាអគ្គបុគ្គលលើលោកឃើញវិខុសង្ឃនឹងបរិបូរទៅដោយទីសីលគុណសមាធិគុណបញ្ញាគុណយ៉ាងណាក៏ដោយមើលអត់ឃើញអត់អាចធ្វើទានបានទេបងណាម្លោះឲ្យសុបាយក្នុងការស៊ីផឹកសុបាយក្នុងស្រីស្រាហ្នឹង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 រឿងបុគ្គលអត់អប្រាជ្ញាហ្នឹងវាអញ្ចឹងហើយក្នុងពេលហ្នឹងញាតិញោមមើលដល់តែខ្លួនឯងស្លាប់ទៅដោយមិនអាចធ្វើបាបកម្មទាំងអស់ហ្នឹងហើយមិនបានធ្វើទានបានរសាសិលបានអប់រំទូមានចិត្តអញ្ចឹងមានការរស់នៅប្រសើរដោយសារទ្រពដោយសារណាយុស័កនឹងឯណាដល់ស្លាប់ទៅក៏សោយទុកក្នុងនរកណារាប់ម៉ឺនឆ្នាំណារាប់ម៉ឺនឆ្នាំអាហ្នឹងគឺទ្រព្យសម្បត្តិណាកាលណាបើកើតឡើងដល់បុគ្គលល្ងងខ្លៅទ្រព្យសម្បត្តិហ្នឹងវាប្រហាឬក៏សម្លាប់នៅបុគ្គលហ្នឹងដូចជាដើមចេកដែលណាចេញផ្លែមកសម្លាប់នៅដើមចេកនឹងយ៉ាងណាឬក៏ដើមរស័យដែលចេញផ្លែមកសម្រាប់ដើមរស័យនឹងយ៉ាងណាដើមបបោះនឹងដែលចេញផ្កាផ្លែផ្កាមកសម្រាប់ដើមបបោះនឹងយ៉ាងណាទ្រព្យសម្បត្តិកាលណាបើធ្លាក់ទៅលើបុគ្គលពាលឥតអប្រាជ្ញាតែងសម្លាប់បុគ្គលនឹងដូចជាដើមចេកសម្លាប់ដើមចេកដែលសារផ្លែនឹងអញ្ចឹងឬក៏ដើមរស័យដើមបបោះនឹងអញ្ចឹងនេះគឺជាពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងរឿងបុគ្គលឥតអប្រាជ្ញាហ្នឹងណាមិនមែននាំមកនៅសេចក្តីចម្រើនដល់ខ្លួនឯងនិងអ្នកដទៃទេនាំមកនៅសេចក្តីទុក្ខដល់ខ្លួនឯងនិងអ្នកដទៃបងក៏ប៉ុន្តែសម្រាប់បុគ្គលដែលមានប្រាជ្ញាណាមានបញ្ញាហ្នឹងគឺកាលណាបើណាមានបញ្ញាហ្នឹងនាំសេចក្តីសុខដល់ខ្លួនឯងនិងអ្នកដទៃណាចេះធ្វើទានចេះរសាសិលចេះអប់រំទូមានចិត្តសំបីតែបញ្ហាណាជាមួយអ្នកដទៃជាមួយនឹងសង្គមនឹងបញ្ហាធំធ្វើឲ្យតូចបញ្ហាតូចនឹងធ្វើឲ្យអស់ទៅណាបុគ្គលឆ្លាតហ្នឹងគឺអញ្ចឹងណាហ្នឹងហើយមើលល្អមិនល្អបងហើយបើបុគ្គលអត់អប្រាជ្ញាទេបញ្ហាតូចពង្រីកឲ្យធំពង្រីកឲ្យធំមានឆ្លាតអីអត់ឆ្លាតទេណាហើយដល់តែចឹងទៅរីកធំវាមានតែស្ងប់អីអត់ទេបងហ្នឹង
អញ្ចឹងទេវាមានបញ្ហាស្បគ្រប់ប្រការហ្នឹងណាក្នុងសង្គមផ្សេងផ្សេងហ្នឹងណាវាកើតមកអំពីបុគ្គលអត់យកបញ្ញាទៅដោះស្រាយហ្នឹងក៏ប៉ុន្តែសម្រាប់បុគ្គលដែលយកបញ្ញាដោះស្រាយបុគ្គលមានបញ្ញាគឺបញ្ហាធំធ្វើឲ្យតូចបញ្ហាតូចនឹងធ្វើឲ្យទៅអាហ្នឹងហៅថាបុគ្គលឆ្លាតហៅថាបុគ្គលប្រសើរបងអញ្ចឹងរឿងបុគ្គលដែលរស់នៅបញ្ញាហ្នឹងវាប្រសើរអញ្ចឹងបើនៅរស់នៅជាមួយក្រុមគ្រួសារធ្វើក្រុមគ្រួសារហ្នឹងឲ្យចម្រើនបើនៅក្នុងជាមួយនឹងសហគមន៍ណាធ្វើសហគមន៍ហ្នឹងឲ្យរីកចម្រើនបើនៅក្នុងប្រទេសណាគ្រប់គ្រងប្រទេសណាធ្វើប្រទេសហ្នឹងឲ្យរីកចម្រើនអាហ្នឹងហៅថាបុគ្គលឆ្លាតបុគ្គលមានប្រាជ្ញាវាអស្ចារ្យអញ្ចឹងញាតិញោមបងប្អូនពុទ្ធបរិស័ទនេះគឺខ្ញុំគណៈសមាភិបគ្រាន់តែលើកឡើងណាខ្លះៗទៅតាមអត្តន័យនៃធម៌របស់ព្រះសម្មាសម្ពុទ្ធតាមដែលធ្លាប់សិក្សានៅក្នុងណាគម្ពីរផ្សេងផ្សេងមកសរុបមកសម្ដែងណាប្រគេនចែកជូនញាតិញោមបងប្អូនពុទ្ធបរិស័ទបាននឹងការស្ដាប់ហើយនឹងការពិចារណាទាំងអស់គ្នារឿងបុគ្គលដែលមានបញ្ញានិងឈ្មោះថាបុគ្គលដែលរស់នៅដល់ប្រសើរបងណាអញ្ចឹងក្នុងសេចក្តីនេះណាមានសំណួរឬក៏មានបញ្ហាអីទេសូមញាតិញោមសួរក្នុង Facebook ហ្នឹងក៏បានសេជាសមកជាពិសេសណាអាច call តាមណាទូរស័ព្ទហ្នឹងក៏បានដែរបងលេខទូរស័ព្ទនៅក្នុង TV ហ្នឹងស្រាប់សំជើញបងណាសាធុសាធុបាទឥឡូវនេះមានសំណួរបាទនៅតាមខាង Facebook ហ្នឹងគាត់បាទលោកបាទសក់ឋានវិបាទតើការយកសុទ្ធមន្តបាទកំពុងមន់ឬកំពុងទីហ្នឹងដែលគេលក់នៅតាមហាងនៅស្រុកយើងខាងនេះដូចស្រុកអាមេរិកហ្នឹងភាគច្រើនគឺគេដាក់ក្នុងគឺកន្លែងតិចហ្នឹងគណនៅក្នុងផ្សារហ្នឹងហើយតាហ្នឹងវាអាចចូលហើយយើងយកកំពុងមន់កំពុងទីហ្នឹងមកស្ងោឬក៏មកចំអិនស្អីឆាផ្សេងហ្នឹងតើវាចូលទៅក្នុងបាណាតិបាតដែរឬអត់ណាគុណចាសូមកាសដើម្បីដោះស្រាយបញ្ហាព្រោះសម័យឥឡូវតាមវិទ្យាសាស្ត្រណាជឿនលឿនណាក្នុងកសិដ្ឋានចិញ្ចឹមសត្វមាន់ទាដោយច្រើនគេមានចំណីរបស់គេមាន់ទាកន្លែងហ្នឹងអត់មានឈ្មោះទេព្រោះប្រភេទនៃសត្វស្លាបដូចជាមាន់ទាហ្នឹងណាវាមានប្រភេទសត្វអស់ហ្នឹងគេហៅថាមានកំណើតពីរណាកើតមកជាសុតមសាហើយបានញាស់មសាទៀតណានៅជាសុតហ្នឹងលោកហៅថាសំភវេសីសត្វណាតែពេលញាស់មកគេហៅថាភូតៈប៉ុន្តែណាធ្លាប់បានសន្ទនាជាមួយនឹងណាព្រះសង្ឃជាធិរៈគ្រូធម្មិចាដែលខាងឆ្លៀវឆ្លៀសក្នុងព្រះវិន័យហ្នឹងគឺប្រភេទនៃមន្តីណាដែលគេចិញ្ចឹមនៅក្នុងកសិដ្ឋានធំធំដែលគេឲ្យចំណីណាអត់មានឈ្មោលអីចឹងអាហ្នឹងសុទ្ធហ្នឹងវាអត់ញាស់ហេណាវាអត់បានន័យថាអត់មានជីវិតនៅក្នុងហ្នឹងទេណាដោយវិទ្យាសាស្ត្រគេជឿនលឿនហ្នឹងគេឲ្យតែចំណីទៅធ្វើឲ្យសត្វហ្នឹងណាអាចកូនមកបើក្នុងកសិដ្ឋានធំធំមានរាប់ម៉ឺនក្បាលចឹងបើចិញ្ចឹមឈ្មោលទៀតវាខាតពួកគេចិញ្ចឹមយកសុទ្ធណាចិញ្ចឹមណាចាំយកសុទ្ធអញ្ចឹងវាខាតអញ្ចឹងវាមិនដូចមន់ទាស្រុកស្រែយើងទេណាព្រោះបើគេចិញ្ចឹមយកសាច់អាហ្នឹងដល់គីឡូគេបញ្ចេញទៅទីផ្សារទៅដល់គេចិញ្ចឹមយកសុទ្ធគឺគេមានចំណីរបស់គេណាឲ្យស៊ីតែឆ្អែតគ្រប់គ្រាន់ទៅគឺវាប្រងហើយអាហ្នឹងអត់អីទេព្រោះ
ហេតុអីបានអត់អីបានន័យថាក្នុងសុទ្ធហ្នឹងវាអត់មានជីវិតនៅក្នុងហ្នឹងអ្នកអត់មានមេជីវិតឈ្មោលហ្នឹងវាមិនអាចញាស់មកជាកូនមន់កូនទីអីបានទេហ្នឹងមិនរាប់ថាជាបាណាតិបាទេឬក៏គេដាក់ក្នុងណាស្ទោក្នុងទូតកោតជាទៅវាមានអីទៀតតតែណាវាវាថាមានឈ្មោលជន់អីមែនតតែមេហ្នឹងក្រាបឲ្យកម្ដៅទៀតណាប្រហែលថ្ងៃប្រហែលថ្ងៃយូរដែរណាមន់ក្រាបហ្នឹងតម្រាំតែញាស់ហ្នឹងណាមេហ្នឹងវាក្រាបណាកម្ដៅសុទ្ធរបស់វានឹងឲ្យក្ដៅផែមួយខែនោះបានវាញាស់ណាធ្លាប់នៅស្រុកស្រែចំមន់ណាដឹងណាមេក្រាបនោះវាចោះស៊ីចំណីតែផ្លេតផ្លេតតែវាក្រាបឲ្យសុទ្ធវានឹងក្ដៅបានវាញាស់អញ្ចឹងដូចថាយើងលក់នៅស្រុកនេះពងមន់ពងទាក្នុងកសិដ្ឋានអីវាអត់មានឈ្មោលទេបាទមន់រាប់ម៉ឺនក្បាលបើចំឈ្មោលឲ្យវាជន់មេជន់អីក្នុងនឹងទៀតវាខាតចំណីច្រើនអត់ចំណីទេអញ្ចឹងគឺអត់អីទេបងគ្នាគ្នាសាធុសាធុបាទគុណចាស់នឹងគឺបញ្ហាមួយនេះក៏នឹងមានចងល់ច្រើនបាទមានចងល់ច្រើនសម្រាប់ពុទ្ធបរិស័ទដែលទទួលកាន់នៅសិល5បាទគឺពីព្រោះនៅស្រុកនេះពងមន់ពងទាហ្នឹងអានៅស្រុកខ្មែរយើងគេហៅពងមន់បែកហ្នឹងពងមន់ពងទាតៃសាគេហៅតៃសាដែលតរោទាល់តែមានអាណាបែកអញ្ចឹងទៅបាទគាត់អ្នកកាន់សិល5ឡើងទៅហ្នឹងបានគាត់អាចហ៊ានទិញមកបានបើមើលទៅមិនមានទេក៏នេះប៉ុន្តែនៅស្រុកនេះគឺអត់ងាយមានបែកទេបែកគេលក់ដែរបាទថាបើមានបែកគេអត់យកដែរបាទអញ្ចឹងគេទៅមកឡូហ្នឹងគឺមានបែកមួយអញ្ចឹងទៅភ្នាក់ច្រើនគេអត់យកទេណាគេអ្នកផ្សេងរើសយកតែល្អល្អអញ្ចឹងសម្បីតែខ្ញុំកណ្ដាលខ្ញុំបានក៏មានចងល់ក៏មានការសង្ស័យកន្លែងហ្នឹងដែរហើយពុទ្ធបរិស័ទជាច្រើនក៏នឹងមានឆ្ងល់កន្លែងហ្នឹងដែរបាទពីព្រោះពងមន់ពងទានេះក៏នៅស្រុកខ្មែរយើងគឺដឹងតែញាស់មកហើយដូចគុណចាស់បានបកស្រាយហើយថានៅស្រុកនេះគេទុំតកកណ្ដាលទី1ហ្នឹងគឺវាដាក់នៅក្នុងកន្លែងត្រជាក់និងមិនអាចញាស់បានទី2គឺគុណចាស់បានបកស្រាយយ៉ាងច្បាស់ថាសត្វមានកែដែលมันមានឈ្មោលកណ្ដាលនឹងគឺมันអាចមានមេជីវិតអាចញាស់បានទេនឹងក៏มันចូលទៅក្នុងបាណាតិបាតលុះត្រាតែមានមេមានឈ្មោលមានអីហ្នឹងมันមានមេជីវិតអាចចូលទៅក្នុងបាណាតិបាតកណ្ដាលអញ្ចឹងតើបីបើសិនជាមានមេឈ្មោលកណ្ដាលហើយបើយើងយកមកដាក់លក់នៅក្នុងទីផ្សារអញ្ចឹងហើយយើងក៏មិនដឹងថាណាគេចិញ្ចឹមចំណីដល់វាអត់មានឈ្មោលណាមានឈ្មោលអាហ្នឹងតើវាមិនដឹងគេយកមកលក់អញ្ចឹងសូម្បីតែអាហ្នឹងតតែមេវាក្រាបទៅវាមានកម្ដៅទៅវាក៏កើទៅជាកូននឹងបានណាណាបើមេអត់ក្រាបទេសូម្បីតែមន់ស្រុកស្រែយើងចិញ្ចឹមទុកហ្នឹងអត់ញាស់ទេវាអត់មានអាចបង្កបង្កើទៅជាកូនមន់ឯបានទេតតែមេហ្នឹងក្រាបឲ្យកម្ដៅអញ្ចឹងហើយបានជាសាសគេជឿនលឿនគេចាំមាត់ឡើងមិនបាច់ឲ្យមេក្រាបទេគេមានទូគេទូគេមានកម្ដៅប្រមាណគេកំណត់គេឆ្នៃទូហ្នឹងដាក់ទៅពងមាន់ចូលហ្នឹងទៅទូហ្នឹងវាកម្ដៅហើយអញ្ចឹងបើយើងដាក់ក្រៅចោលហ្នឹងអត់ញាស់ទេសំបីមាត់ហ្នឹងមាននេះក្ដៅគឺវាមេជីវិតដែលនៅក្នុងហ្នឹងត្រូវស្លាប់ហើយអត់អាចនេះបានទេនឹងវាមានការកំណត់មកធ្លាប់ស្ដាប់ធ្លាប់សួរគេខ្លះខ្លះដែរប៉ុន្តែបើមួយទៀតបើយើងស្រឡាញ់សិលធ្ងន់ក្នុងសិលយើងវាទៅសង្ស័យកុំធ្វើណាដូចរឿងសូរាអញ្ចឹងដែរណាធ្វើមហោបធ្វើអីក្នុងសាច់អីបើយើងសង្ស័យហើយឆាន់ស
ម្រាប់ភិក្ខុសង្ឃគឺត្រូវតោះរួចគ្នាសំបីតែសាច់នឹងរបស់នឹងគួក៏ដោយកាលណាដែលយើងបរិភោគយើងប្រើប្រាស់ទាំងសង្ស័យវានៅសៅមកចិត្តអញ្ចឹងបើថាសង្ស័យទៅយើងកុំប៉ុន្តែកន្លែងហ្នឹងវាមិនអីទេគណាបាទម្ចាស់សំដួលប្រហែលជាបាទបានយល់ឬក៏មិនទាន់ច្បាស់បាទហើយបាទឥឡូវនេះគឺនៅសល់ពេលតែបន្តិចទៀតគណាបើសិនជាលោកតានិយាយនៅខាងកេឋានបាទតាមកញ្ចក់ទូរទស្សន៍បើសិនតែមានសំដួលបាទក៏សូមអញ្ជើញទូរស័ព្ទចូលមកបាទអាចនៅសល់ពេលប្រហែលជា 4-5 នាទីទៀតហើយបងប្អូននៅតាម Facebook បាទបើសិនតែមានសំដួលក៏សូមអញ្ជើញបាទទូរស័ព្ទចូលអសំទោសសរសេរជាសំដួលមកបាទសក់ទាំងអឿងតែមានសំណួរទេបាទហើយគាត់បានគាត់បានថាក្រាបថ្វាយបង្គំដល់គុណម្ចាស់ទាំងពីរព្រះអង្គបាទបាទគណៈអត់តែមានសំណួរអញ្ចឹងគុណម្ចាស់មានអីបន្ថែមតិចគណៈបន្តទៀតសូមបន្ថែមរឿងបញ្ញាហ្នឹងបងណាដូចជាសទ្ធាដែលញាតិញោមតែមានហ្នឹងញោមបងកាលណាបើអត់មានបញ្ញាចូលទៅប្រកបជាមួយទេណាអត់ល្អទេបងណាដូចចង្កាយើងជឿទៅណានៅក្នុងការខុសផ្សេងផ្សេងអញ្ចឹងទៅណាអញ្ចឹងវាសំខាន់ផុតគឺសទ្ធាហ្នឹងវាតន់មានបញ្ញាណាចូលទៅប្រកបជាមួយនឹងផងបងសំខាន់ណាដូចជាមហាកុសល8ដួងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយដូចជាមហាកុសលដួងទី1ណាដែលកើតឡើងអញ្ចឹងទៅចិត្តហ្នឹងគឺសប្បាយរីករាយណាសោមនស្សរីករាយហើយប្រកបដោយបញ្ញាណាប្រកបដោយបញ្ញាហ្នឹងការដែលធ្វើបុណ្យធ្វើកុសលហ្នឹងវាល្អបងណាបើសិនណាជាប្រគេនលោកណាមើលរបស់ណាដែលជាកម្មយៈរបស់ណាដែលជាអកម្មយៈអាហ្នឹងគឺគួរបស់ណាគួរប្រគេនរបស់ណាគួរមិនគួរប្រគេនហ្នឹងយើងដឹងដោយអំណាចសទ្ធាដែលកើតឡើងជាមួយនឹងមហាកុសលចិត្តហ្នឹងវាប្រកបដោយបញ្ញាហើយដូចជាការប្រគេនលោកអញ្ចឹងដែរអ្នកខ្លះដូចជាប្រគេនហ្នឹងយើងអាចប្រគេនបានប្រគេនបានអញ្ចឹងទៅហើយបើសិនណាជាអត់ត្រូវហត្ថបាសលោកក៏អាចឆាន់បានដែរក៏ប៉ុន្តែសទ្ធានឹងវាអត់មានបញ្ញាណាដល់រលោកឆាន់បានក៏ប៉ុន្តែលោកត្រូវអត់បានណាអញ្ចឹងទេប៉ុននឹងក៏វាមិនសូវចម្រើននៅក្នុងចិត្តយើងប៉ុន្មានដែរក៏ប៉ុន្តែដល់សទ្ធាដែលវាកើតឡើងមានបញ្ញាអញ្ចឹងទៅតាមព្រះវិន័យដែលយើងធ្វើទានជាមួយនឹងព្រះសង្ឃគឺពីហាត់មួយចំអាមពីហាត់មួយចំអាមហ្នឹងយើងវាស់ពីកែងលោកមកមហាហើយបើមហាទំនឹងហើយបន្ទាប់មកមហាទៀតមួយចំអាមហ្នឹងយើងមើលបើប្រសងឃើញឲ្យក្បាលហ្នឹងបើអោនមកចិត្តអាហ្នឹងលោកយកក្បាលទៅបើខ្លួនស្មាហ្នឹងអោនចិត្តលោកយកស្មាអញ្ចឹងទៅអាហ្នឹងគឺយើងប្រគេនប្រសងហ្នឹងឲ្យបានពីហាត់មួយចំអាមអញ្ចឹងសទ្ធាលញ្ញិតញោមធ្វើហ្នឹងគឺជាសទ្ធាដែលប្រកបដោយបញ្ញាដល់តែយើងកាត់ចិត្តណាណាយើងមានទ្រព្យក៏បាក៏ច្រើនណាហើយជាពិសេសយើងឆ្លៀសយើងឆ្លាតយើងវាងវៃទៅនៅក្នុងណាកំណើតដែលយើងកើតនឹងឯងព្រោះយើងធ្វើបុណ្យនឹងប្រកបដោយបញ្ញាបញ្ញានឹងគឺសំខាន់ណាបងស
សំបីតែក្មេងក្មេងបញ្ញាជាលោកគាត់លោកកយៈហ្នឹងទៅរៀនទៅសូត្រអីទៅឆ្លាតជាងគេគេឲ្យលុយចាយទៀតផងណាមេរៀនអីមួយអញ្ចឹងគេធ្វើអត់ចេញទៅសួរគេសួរចេះសួរឡើងគេឲ្យលុយចាយគេឲ្យនំអីអញ្ចឹងទៅណាអាហ្នឹងគឺវាសំខាន់អញ្ចឹងឬបញ្ញាហ្នឹងហើយសួរថាបញ្ញាហ្នឹងបានមកពីណាបានមកពីយើងធ្វើទានបានមកពីយើងរក្សាសិលប្រកបដោយបញ្ញាហ្នឹងហើយដូចជាមេត្តាអីមេត្តានឹងខ្លាំងពេកអត់មានបញ្ញានឹងចូលទៅជួយផងយ៉ាប់សុលភៈធ្លាក់ចូលតើអាហ្នឹងគឺសំខាន់ណាស់ព្រោះត្រូវបញ្ញាហ្នឹងកាលណាបើប្រកបជាមួយធម៌អ្វីគឺធ្វើឲ្យធម៌ហ្នឹងចម្រើនណាចម្រើនណាព្រោះនេះគឺខ្ញុំគណៈសមភាពនឹកឡើងណាចុងក្រោយប៉ុណ្ណឹងព្រោះអញ្ចឹងសរុបឲ្យខ្លីមកគឺថាបព្វចិត្តហ្នឹងក៏ដោយញាតិញោមជាគរាវាសហ្នឹងក៏ដោយទោះបីជាយើងធ្វើទានយើងរក្សាសិលអីសពគ្រប់ប្រការយើងអប់រំទូមានចិត្តដោយសមាធិដោយវិបស្សនាហ្នឹងហើយក៏សំខាន់បំផុតគឺយើងត្រូវពិចារណាធ្វើយ៉ាងម៉េចឲ្យខ្លួនយើងហ្នឹងមានបញ្ញាណាកាលណាបើជីវិតយើងមានបញ្ញាហើយបញ្ញានោះជាប្រទីបដូចសម្ដែងពីខាងដើមអញ្ចឹងបំភ្លឺចិត្តយើងហ្នឹងឲ្យបានសុខបានចម្រើនក្នុងបច្ចុប្បន្នហ្នឹងរហូតដល់ពេលមួយដែលយើងត្រូវលះលោកនេះទៅកាន់លោកខាងមុខក៏យើងបានសុខបានចម្រើនដោយសារបញ្ញានឹងឯងយ៉ាងប៉ុណ្ណឹងចោះសូមប្រម៉ែប្រមូលបុណ្យកុសលណាប្រគេនដល់កណាគុណម្ចាស់ណាគ្រប់ព្រះអង្គជូនដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានសុខបានចម្រើនក្នុងព្រះពុទ្ធសាសនាទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាគណៈសាធុសាធុបាទហើយនេះគឺយើងដល់ពេលវេលាបាទគឺដល់ពេលកំណត់ហើយជាចុងក្រោយនេះខ្ញុំកណ្ណាខ្ញុំបានក៏សូមក្រាបថ្វាយបង្គំលាសូមជម្រាបលាសូមអរគុណ भगवतो अरहतो सम्मा संबुद्धस्स नमो तस्स भगवतो सम्मा संबुद्धस्स